ចានេះបេប៊ីញូបនមកគាត់គឺស្ពីកថាគាត់គឺស្ពីកថាតែរៀនម្ដងអូខេសួស្ដីអ្នកនរគ្នាចាថ្ងៃនេះគឺតម្រូវឲ្យប្រុសស្អាតទាំងពីររូបគឺគាត់មានការប្រកួតគ្នាការប្រកួតនេះគឺតម្រូវឲ្យពួកគាត់ទាំងពីរទីងទៅសម្ភារៈសម្រាប់ baby newborn ឲ្យបាន20មុខបែបភាពមួយណាមានសម្ភារៈដែលត្រឹមត្រូវជាមួយនឹង baby newborn ទាំងអស់នោះប៉ុន្តែបើមិនត្រឹមត្រូវទេគឺគាត់នឹងមានការពិន័យមួយចាអញ្ចឹងចាប់ផ្ដើមទាំងអស់គ្នាអូខេជួបជាមួយនឹងបែបភាពទី1របស់យើង Pro សំសួរមួយតើ Pro អាចគេថាខ្លួនឯងឈ្នះអត់ចំពោះសង្គមគឺខ្លួនមិនដែលមកពីដល់អូ no អត់មានដែលជំនាញណាអត់ដែលមានផងអត់ដែលមានទេបាទៗនឹងការជំនាញនឹងហេងហ្គេមនឹងហ្នឹងហើយកូនខ្មែងគឺយើងដែលឃើញគាត់ពេលងូតទឹកហើយគាត់ត្រូវលាបម្សៅដែលឃើញកន្សែងសើមស្ងួតយ៉ាកន្សែងសើមស្ងួតយ៉ាកន្សែងសើមស្ងួតអូខេឥឡូវយើងឡើងមកដល់ផ្នែកខាងលើម្ដងលើឡាប់ជួយឡាប់ហ្នឹងហើយអត់ទៅមកបេប៊ីរបស់នេះទៀតអស់ហើយណាអស់ហើយតាអូខេអញ្ចឹងយើងយកទៅឆែកជាមួយនឹងខាងខាស៊ីទាំងអស់គ្នាថាឯបានរបស់បេក្ខភាពទី1របស់យើងគឺទីងបានត្រឹមត្រូវដែរអត់ឥឡូវចាប់ដើមរើសសម្ភារៈដែលបងគិតថាតើសម្ភារៈហ្នឹងវាត្រូវជាមួយនឹងបេប៊ី new born អូខេតាអូខេអូខេបានជាសម្ភារៈមួយហើយឥឡូវប្រភេទ i power 1ហ្នឹងហើយទៀតហើយយើងវិទ្យាសាស្ត្រចាក់ហ្នឹងហ្នឹងហើយមើលតើបងឯងមានជំនាញក្នុងការរើសផលិតផលសម្រាប់ baby newborn មែនទេបងឯងក៏ហត់ញោមមិនមែនមាន baby ទេអត់មានទេមានទេបាទហើយយើងមើលខាងការឯងទៅយើងស្គាល់ច្រើនណាស់ខាងការឯងហ្នឹងហើយយើងទៅជាប្រភេទ newborn អូខេតែម្ដងនេះច្រើនណាស់បងអើយបងអីបងនេះគឺសំបុកឌីននេះបងណាហ្នឹងហើយអូខេបងខ្ញុំចង់បានមួយដែរហ្នឹងហើយហ្នឹងត្រូវគឺដុសទៅលើស្បែកគុំខ្វែងចា៎ឥឡូវចូលមកដល់ឡែងប្រភេទដបអីហ្នឹងហើយបងស្លាយដបអីដបធំមីទី2អូធំមីទី2ចាហ្នឹងគឺយើងទៅយកមកលក់ថ្មីថ្មីក្តៅក្តៅតែម្ដងហ្នឹងហើយបានច្រើនមុខឯងឥឡូវនៅខ្វះឯទៀតក្រាស3អូក្រាស3ចាស្លាយប្រភេទមួយណានេះបងមកប៊ីអូខេមកប៊ីមួយដុំឃើញថារើបានច្រើនបងឯងគិតថាបងឯងរើគ្រប់អស់នៅអត់ដឹងទេបើតែខ្ញុំគិតថាគ្រប់ហើយគិតថាគ្រប់ហើយហ្នឹងហើយឥឡូវបើគិតថាគ្រប់ហើយគឺយើងត្រូវឲ្យខាងខាស៊ីគាត់ឆែកជាមួយនឹងអីបាទបងថាវាត្រូវអត់តោះយើងទៅឆែកទាំងអស់គ្នាចាឥឡូវគឺយើងយកសម្ភារៈបេក្ខភាពទី1របស់យើងចាយកមកឲ្យខាងខាស៊ីគាត់ឆែកមើលថាអីបាទរបស់គាត់គឺត្រឹមត្រូវអត់ចានេះបេប៊ី newborn របស់គាត់គឺស្ពីកថាគាត់គឺស្ពីកថាតែរៀនម្ដងចាមានឆ្នាំបាញ់មុខបាញ់អីក៏ថាអាហ្នឹងហងចាំពេលប្រពន្ធចូលសម្រាប់ទៅគាត់បាញ់កំបងមុខមានភាពឆ្នៃប្រឌិតមែនតើចាអញ្ចឹងឃើញថាសម្ភារៈដែលគាត់បានរើសគឺមានប៉ុណ្្នេះចាអញ្ចឹងគឺយើងរាប់ចំនួនអស់គ្នាថាបានគ្រប់20មុខអត់1 2 14 15ចាគឺបេក្ខភាពទី1របស់យើងគឺគាត់ទិញសម្ភារៈសម្រាប់ baby newborn គឺចំនួន15មុខដែលចូលដល់បេក្ខភាពទី2របស់យើងម្ដងចាយើងយកឲ្យបានទៅឲ្យគាត់ check ទាំងអស់គ្នាតោះយើងរត់ទាំងអស់គ្នា1 2 20ចាគឺគ្រប់ចំនួនតែម្ដងចាគឺទទួលបាន20មុខចាអញ្ចឹងយើងដល់វគ្គពីនេះទៅការបេក្ខភាពដែរចាញ់អូខេចាឥឡូវនេះគឺយើងរកឃើញអ្នកខ្លាំងរបស់យើងហើយគឺបេក្ខភាពពាក់អាកម៉ៅមួយនេះចាសូមបញ្ជាក់បងៗម្ដងទៀតចាសម្រាប់ហាងរបស់យើងតារាជនដែលគាត់មកធ្វើការទីងទាំងអស់គ្នាគឺប
bà chăm ai khác đừng đa tình hiệp bản chân các bạn này bông bông còn đập hẹp tất cả hàng phần nghiệp ở dưỡng đầy quất thời ca ở ai bán để thể tiêm xong ra chả hàng hàng bà dưỡng cứ quất đừng ai cả đá nhu man chạy lít tất cả ở để cho nó nghĩa rồi có prap tất cả là để cho nó nghĩa phi ở xong đẹp cả đầu baby nhu bón đầm đông chả cứ nghĩa chùa cứ bia chừng lần chẳng hạn bị cát nó chừng lần bê bà liếm chớ dưỡng đo vẹt tớ mớ phải gặp hiện đáng chanh mà nè đi cứ đưa cả bóng đừng ốc nghĩa tập chấp ăn mùi phi bơi Còn là dân máu, dân xua tại căn thẻ nghe bởi dân thay dân thử kinh xong rẹp bị bi nhu bón cứ kê nặng đo chỉ xong rẹp đằng lúc tầm đòn chà cứ nghe xuống khăn mình tên chấn chút nghe nơi video cao chẳng ốc nè bye bye.